វត្ថុកាងឬក៏អ្វីខ្លះដែលគេឈានទៅដល់ចោតភ្លាមភ្លាមទៅលើការដឹកនាំរបស់គាត់តើបងអញ្ជើញបកស្រាយបញ្យលឬក៏ប្រាប់ទៅទស្សនិកជនកំពុងទស្សនាតិចមើលបាទសូមគ្រប់អញ្ជើញបាទអរគុណសូមជម្រាបសួរសាជាថ្មីអរគុណបងជំរឿនបានសួរសំណួរនេះដល់ល្អតើមុននឹងខ្ញុំឆ្លើយនៅសំណួរនេះខ្ញុំសូមកោតសរសើរលោកហ៊ុនម៉ាណែតដែលបានថែរក្សាទេមរតកពុកលោកបានយ៉ាងល្អមិនឲ្យខូចពូជដែលនៅតែរក្សាទេឈ្មោះជាជុនកពក់រហូតតាំងពីឪពុកមកដល់កូនអឺដោយបងសួរថាមូលហេតុអីបានជាសារព័ត៌មានអន្តរជាតិល្បីនៅប្រទេសស្វីសបានចោទសួរថាលោកហ៊ុនម៉ាណែតជាមេដឹកនាំកពក់ក្នុងចំណោមមេដឹកនាំកពកទាំង12លោកហើយលោកជាប់លេខ9ទៀតបានលេខអគូសំប្រព័ន្ធដែរសួរថាមូលហេតុអីហើយមានផុសតាងមានអំណះអំណាងត្រង់ណាដែលបានគេចោទប្រកាន់លោកហ៊ុនម៉ាណែតដែលខែរសាគេមរតកឪពុកលោកហើយឲ្យមេដៃនេះទៅលោកហ៊ុនម៉ាណែតជាមេដឹកនាំកពកប្រចាំពិភពលោកទាំង12នេះហើយក្នុងហ្នឹងគឺលេខមេដៃទី9មេដៃនេះដែលបានជាប់ជាមេដឹកនាំកពកនេះសួរថាមានផុសតាងកន្លែងណាដែលគេផ្ដល់មេដៃមាសដល់ខាជាជនកពកនេះឲ្យទៅលោកហ៊ុនម៉ាណែតទីមួយអង្គើហ ংস ាគឺលោកហ៊ុនម៉ាណែតមិនចោលក្បួនហើយគាត់រក្សានៅគេមរតកពុកលោកគឺប្រើអង្គើហ ংস ាមកលើកជាតិសាសន៍ខ្លួនឯងដោយទីណោះខ្លីដោយការវាយបំណងវាយសម្លាប់លោកនេះណានេះបំណងវាយសម្លាប់លោកនេះណាហើយសម្លាប់មិនបានហើយក៏ចាប់គាត់ដាក់គុកទៀតមួយទៀតណាវាយឆ្លងប្រទេសឲ្យមនុស្សមកវាយធ្វើបាបពលរដ្ឋខ្មែរខ្លួនឯងឆ្លងប្រទេសមកដល់ប្រទេសថៃមានការស្មីថ្មីនេះដូចជាវាយលោកស្រុនស្រូននៅថ្ងៃទី30ណានៅប្រទេសថៃឃើញទេនឹងមួយទៀតការចាត់ចងយុវតីដែលជាសមាជិកសសយុគរបស់គាត់ប្រហែលជាយុវតីនឹងមិនឯកភាពនៅអ្វីដែលអំពើអាក្រក់របស់តកោហ៊ុនដែលបានធ្វើអញ្ចឹងលោកមួម៉ៅក្រៅទៅហើយក៏ចាប់យុវតីនឹងចងឃើញទេមើលទៅហើយរួចចង់យើងមើលកៅអីហ្នឹងដឹងថាតើជាអ្នកណាអ្នកធ្វើគេក្នុងសរសៃនៅខាងក្រៅហ្នឹងគេដាក់ជាមន្ត្រីនយោបាយឬក៏មន្ត្រីនយោបាយឃើញនៅកៅអីហ្នឹងអញ្ចឹងការចាប់យុវជនទៀតយុវជនមេដាធម្មជាតិដែរពិភពលោកគេទទួលស្គាល់ថាជាអ្នកតស៊ូឬក៏ជាអ្នកអភិរក្សធម្មជាតិឆ្នេរព្រៃឈើហើយរសាអភិរក្សធម្មជាតិសម្បត្តិធម្មជាតិខ្មែរហ្នឹងគឺមានយុវជនមកក្រុមហ្នឹងគឺគាត់បានចាប់នៅថ្ងៃទី7មករាហ្នឹងយកទៅធ្វើកិច្ចសន្យាអីអីចឹងទៅហើយរហូតដល់ដេញយុវជនមកពីអាឡម៉ង់ម្នាក់ឲ្យទៅជាទៅប្រទេសកម្ពុជាខ្លួនវិញហ្នឹងយើងនឹងងាកមកឃើញប្រាសហ ংস ាហើយថ្មីថ្មីបំផុតនេះថ្ងៃទី15ប្រឡងទៅនេះគឺមានការចាប់លោកខឹមចន្ទនៈដែលជាប្រធានស្ដីទីនៃបាក់លឿនទីនៅរាជធានីភ្នំពេញក៏ដូចជាលោកស្រីឆៃចន្ទាដែលជាចលនាស្ត្រីរាជធានីភ្នំពេញក៏ដូចជាចលនាស្ត្រីនៅខណ្ឌជួយសេវាហ្នឹងការចាប់ចងការវាយប្រហារនៅមានទៀតការនាំគ្រឿងញៀនចូលកម្ពុជាយើងឃើញទេការនាំជាក្រុមញៀនតន្តោនតន្តោននាំគេថានាំជនពាលចិនមកធ្វើបងទូចបងធំមកកាប់សម្លាប់បាញ់បុកនៅកម្ពុជាយើងដោយអត់ឈប់ឈរហើយជាងនឹងទៅទៀតដែលគាត់រិះសាបានល្អគឺគេដំណើរឪពុកគាត់ហ្នឹងគឺការខ្លំដីរបស់ប្រជាពលរដ្ឋខ្មែរពីមួយកន្លែងទៅមួយកន្លែងឥឡូវយើងមើលថារឿងរដាររដាលដែលគាត់បានធ្វើតកលបុណ្យហ្នឹងគឺដូចជានៅកោះកង់នៅរាជធានីភ្នំពេញបឹងតមោកណាដូចជានៅភ្នំតមៅប៉ុន្តែយើងឃើញថ្មីថ្មីនេះទៀតគាត់បានកាត់ឈឿលដីរបស់ប្រជាពលរដ្ឋដែលកំពុងអាស្រ័យផលនៅស្រុកកោះធំក្រុងសំពៅពូនិងស្រុកលើកដែកឲ្យទៅក្រុមហ៊ុនឯកជនជាក្រុមហ៊ុនកូនចៅគ្រួសាររបស់គាត់ហ្នឹងកាន់កាប់ប្រាច់មុខប្រហែលថ្ងៃនេះគាត់បានកាត់ដីដូចជា900ជាងហិកតាជិត1000ហិកតានៅភូមិទួលក្មួយឃុំតកលនៅស្រុកស្អាងឃើញអញ្ចឹងហើយការទង្វើដ៏អាក្រក់ទាំងអស់ហ្នឹងបានជាអន្តរជាតិគេដាក់នីបានគេផ្ដល់មេដៃមាសជាជនកពកបំផុតនៅក្នុងពិភពលោកទាំង12ហ្នឹងឯងហើយនេះជាមោទនភាពរបស់លោកហ៊ុនសែនដែលគាត់បានបដិបដាលបានបង្រៀនកូនគាត់ឲ្យដើរតាមគន្លងគាត់ដោយអត់លក្ខខណ្ឌគេឈ្មោះទាំងអស់នេះគឺហើយក៏សំដសារលោកហ៊ុនម៉ាណែតដែលគាត់បានខែរសាគេមរតកឪពុកគាត់ហ្នឹងគឺកែរសាភិបកពកហ្នឹងហើយឲ្យគេឈ្មោះហ្នឹងគឺនៅដដែលតាពីឪពុកគាត់ដូចជាគ្រាប់ដាក់ជាជនកពកជនហ ংস ាជនរមូតសង្គ្រាមអីចឹងទៅអញ្ចឹងមកកូនគាត់ទៀតគឺនៅតែអន្តរជាតិគេដាក់ងារឲ្យគាត់ទាំងអស់ហ្នឹងអញ្ចឹងសំសរសើរក្នុងនាមខ្ញុំក៏ជាកូនម្នាក់
សូមតសាដល់លោកហ៊ុនម៉ាណែតបានថែរក្សាកេរ្តិ៍ឈ្មោះរបស់គាត់ប្រកបសម្បត្តិដែលជាថាជួនក៏ពតទូទាំងក្នុងពិភពលោកនេះបាទបាទខ្ញុំមានប្រដឹងសិនអរគុណបងជំរឿនបាទអរគុណបងលីមេងបានមានប្រសាសន៍យ៉ាងក្បោះក្បាយអំពីដើមហេតុនិងដើមចមជាកតានាំឲ្យបាទសារព័ត៌មាន political នៃសារព័ត៌មានអន្តរជាតិដល់3មួយបានចុះបញ្ជីឈ្មោះជាមេដឹកនាំរបស់កម្ពុជាក្នុងចំណោមមេដឹកនាំកខ្វក់នៅលើពិភពលោកចំនួន12រូបមេដឹកនាំប្រទេសកម្ពុជាស្ថិតនៅលេខរៀងទី9ខ្ញុំមើលឃើញថាវាគ្មិនរបស់យើងគាត់បានបកស្រាយក្បោះក្បាយឲ្យប៉ុន្តែដូចជាមិនទាន់អស់ចិត្តសោះឃើញបងសុខមេជាមេតាគាត់គឺជាតារាមួយដែរចង់ឲ្យបកស្រាយបន្ថែមទៅលើកតាខ្លះទៀតដែលពាក់ព័ន្ធនឹងឈានទៅដល់គេហៅថាដាក់ជាមេដឹកនាំកខ្វក់នៅលើពិភពលោកធ្លាប់ពីឪមកគេថាមេដឹកនាំប្រើអំពើហិង្សាមេដឹកនាំនាំរបៀបពាលីអបាសែដល់កូននេះគេដាក់កខ្វក់ហ្នឹងពាក្យថាកខ្វក់ហ្នឹងសុបរបស់ហូបគេយកកវាត់ចោលណាបងប្អូនគេយកកវាត់ចោលកលែងហ៊ានហូបឯងពាក្យថាកខ្វក់មួយរបស់ស្អុយរបស់រលួយប៉ុន្តែហេតុអ្វីវាមានកត្តាអ្វីខ្លះបន្ថែមទៀតទេបងសូមជាមេត្តាបាទសូមក្រុមជួយបាទខ្ញុំសូមបើកមញូលផងបាទសូមបើកមញូលបាទបាទខ្ញុំសូមបន្តទៅពីលោកលីមេងនៅរឿងថាមេដឹកនាំហ៊ុនម៉ាណែតដែលគេចាត់ទុកជាមេដឹកនាំកខ្វក់លើពិភពលោកហ្នឹងថាវាសមណាស់គឺថាយើងដឹងហើយហ៊ុនសែននិងហ៊ុនម៉ាណែតដូចតែគ្នាទេឪពុកហើយកូនដូចតែគ្នាទេគឺថាចូលចិត្តហិង្សានយោបាយណាគឺលោកហ៊ុនសែនគឺជនផ្ដាច់ការម្នាក់នៅកម្ពុជាហ្នឹងគឺគាត់មានឈាមជាប់គាត់មានប្រឡាក់បាត់ដៃតាំងពីរបបខ្មែរក្រហមអញ្ចឹងគាត់អត់ខ្វល់ទេគាត់ធ្វើបាបវិជារាស្រ្តខ្មែរតាមតែចិត្តរបស់គាត់ទេព្រោះគាត់មនុស្សឆ្លងអំណាចគឺជនផ្ដាច់ការគាត់ឆ្លងអំណាចតពូជទេឥឡូវតមកដល់កូនទៀតហើយកូនមើលទៅឯងដឹកនាំតាមរបបឪពុកបេះបាត់អត់មានខុសពីគ្នាទេហើយគាត់ទៅជាអ្នកសេដ្ឋកិច្ចមកពីអង់គ្លេសហើយមកពីសហរដ្ឋអាមេរិកវាបញ្ញវន្តមានចំណេះដឹងវិជ្ជាខ្ពង់ខ្ពស់ប៉ុន្តែគាត់អត់បានយកវិជ្ជាចំណេះដឹងរបស់គាត់នឹងទៅមកបម្រើប្រទេសជាតិឲ្យរៀបចំប្រទេសជាតិឲ្យមានការជឿនលឿននិងមានជាតបតៃបែបប្រកបនេះគឺគាត់នៅតែដើរលំនាំឪពុកគាត់រហូតដល់មកទល់សប្ដាហ៍នេះគាត់កាន់តំណែងហើយ5ខែទល់មកទល់ថ្ងៃនេះគឺអត់មានបានចំណេញអីចំពោះប្រជារាស្ត្រតិចទេយើងត្រូវនយោបាយរដ្ឋមន្ត្រីថ្មីហ្នឹងគាត់ធ្វើតាឪពុកបាទពុកខូខើពុកផ្ដាច់ការប៉ុណ្ណឹងយើងត្រូវតែអ្នកចេះដឹងយើងត្រូវតែធ្វើម៉េចយើងមកដឹកនាំប្រទេសរាល់ថ្ងៃនេះគឺឡើងតាមវាខោពុកយើងត្រូវធ្វើម៉េចយើងដឹងថាវិជារាស្ត្រយើងត្រូវការអីគឺវិជារាស្ត្រឥឡូវសប្ដាហ៍ថ្ងៃនេះសេដ្ឋកិច្ចកំពុងធ្លាក់ចុះខ្លាំងហើយវិបត្តិបំណុលវាន់កនៅពេញប្រទេសកម្ពុជាហើយពួកយើងខ្ញុំសូមអភិវនាលគ្រប់គ្នាថាសូមឲ្យលោកហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីថ្មីហ្នឹងពង្រីកការបងធនីគារដល់ជាពលរដ្ឋឲ្យបងធនីគារសូមឲ្យពង្រីករយៈពេល1ឆ្នាំ2ឆ្នាំគឺលោកហ៊ុនម៉ាណែតមិនដែលយកចិត្តទុកដាក់មិនដែលខ្វាយខ្វល់ពីបញ្ហាជីវភាពប្រជាពលរដ្ឋហ្នឹងទេហើយគាត់នៅតែមានរបៀបខូខើចាប់នយោបាយដាក់ទុកជាពិសេសបកប្រឆាំងសង្គមស៊ីវិលហើយយើងដឹងស្រាប់ហើយដូចលោកលីងបីមានប្រសាសន៍មួយហ្នឹងចាប់ចងស្ត្រីដែលជាយុវជនសសយកតហ្នឹងដែរចោស្លាប់ផ្សេងគ្នាធ្វើទរណកម្មខូខើហើយលោកកងសរនៅគេនិយាយពីរឿងយួនហ្នឹងតិចហ្នឹងគាត់តែចាប់គ្នាដាក់គុក3ឆ្នាំធ្វើបាបគេធ្វើបាបឯងហ្នឹងស្លាប់គ្រប់ឲ្យតែណាមានគាត់ថាគំនិតប្រឆាំងនឹងឪពុករបស់គាត់ហ្នឹងកូនហ៊ុនម៉ាណែតហ្នឹងគឺថាលោកហ៊ុនម៉ាណែតនៅបន្តអំពើខូខើពីឪពុករហូតហើយចឹងថាបានសន្តិសុខវេទិកាសេដ្ឋកិច្ចអន្តរជាតិហើយអបអរព័ត៌មានលីកទីកូនឹងគេដាក់ឈ្មោះថាជាមេដឹកនាំកខ្វក់ជាងគេលើភពលោកទាំង12រូបហើយយើងទៅខ្មាស់គេអត់ទៅថាគឺថាមេដឹកនាំអញ្ចឹងហើយយើងមើលទៅឃើញកសែតនៅក្នុងស្រុកជាពិសេសប្រេសញូហ្នឹងមានតែចុះព័ត៌មានដំណាគឺថាបិទចិត្តស្អាតឆ្នាក់ឆឹងព័ត៌មាននៅប្រទេសកម្ពុជាសពថ្ងៃគឺបិទព័ត៌មានអស់ពីរឿងកសែតអន្តរជាតិគេចុះប្រងព្រឹត្តថាហ៊ុនម៉ាណែតមេដឹកនាំកខ្វក់ជាងគេលើពិភពលោកហើយបុគ្គលហើយមេដឹកនាំគឺមេដឹកនាំឲ្យវិញរំលោភសិទ្ធិមនុស្សហើយគូខើចាប់គេដាក់គុកវាយគេតាមផ្លូវរំលាយគណៈបកប្រឆាំងដែលជាអ្នកគណៈបកដែលតំណាងឲ្យវិជារាស្ត្រខ្លះនគរដែរដូចជាគណៈបកសង្គ្រោះជាតិឲ្យពុកលោកបានបំផ្លាញជាអធិបតេយ្យរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរធ្វើឲ្យបរទេសគឺអន្តរជាតិជាពិសេសសហភាពអឺរ៉ុបគេផ្ដាច់ជំនួយ ABA 20% GSP ផសារអាមេរិកត្រូវគេបិទឈប់ឲ្យនាំចូលទៀតគឺថារដ្ឋាភិបាលលោកហ៊ុនសែនហ៊ុនម៉ាណែតនឹងហើយដែលធ្វើសម្រាប់ប្រជាធិបតេយ្យនឹងធ្វើឲ្យបងប្អូនកម្មករយើងអស់អត់ការងារធ្វើហើយអញ្ចឹងរੂចាក់បတ်ទៅគ្នាមានប្រាក់ខែណាមានអីជួយឪពុកម្ដាយដើម្បីបងធានាគឺអត់ទេគឺថាទឹកនឹងហើយដែលរដ្ឋាភិបាលលោកហ៊ុនសែនហ៊ុនម៉ាណែតមិនយកចិត្តទុកដាក់ចំពោះប្រជាជីវភាពប្រជាពលរដ្ឋយើងសប្ដាហ៍ថ្ងៃនេះហ្នឹងហើយខ្ញុំសូមសែនទុកពីក៏ទៀតបាទអរគុណខ្ញុំសូមបន្ថែមបន្តិចរឿងបន្ថែមរឿងកខ្វក់ជាងហ្នឹងទៅទៀតណាបាទ
តែគេដាក់ងាយឲ្យជុំកបកទី9ហ្នឹងគឺកបកជាងហ្នឹងទៅទៀតគឺចាក់មន្ត្រីគណៈបកភ្លើងទៀនក៏ដូចជាមន្ត្រីគណៈបកសង្គ្រោះជាតិហ្នឹងបង្ខំឲ្យយកងារជាឯកឧត្តមណាដែលអត់មានមេដឹកនាំប្រទេសណាធ្វើដូចហ្នឹងយើងមើលគ្មានមេដឹកនាំក្នុងពិភពលោកណាធ្វើដូចលោកខុនម៉ាណែតទេដែលចាក់មន្ត្រីជាន់ខ្ពស់របស់គណៈបកភ្លើងទៀនមកឲ្យទទួលយកតំណែងងារជាឯកឧត្តមជាទីប្រឹក្សារបស់ពិភពលោកឥឡូវគាត់ឈ្មោះធួមានចាប់អ្នកណាខ្លះបង្ខំឲ្យទទួលយកតំណែងងារជាឯកឧត្តមណាមានសល់ដេតចង់ក្រោយមានលោកខណ្ឌរិនមានលោកស្រីវងរនីឃើញទេឲ្យតែសិនណាគាត់មិនព្រមទទួលយកងារជាឯកឧត្តមណាគឺនៅតែជាប់គុកចឹងឥឡូវយើងមើលលោកអេងស្រួយគាត់មានយកឯកឧត្តមអត់ឃើញបន្តដាក់គុកគាត់ទេលោកកាក់កំភៀនគាត់អត់ព្រមទទួលយកងារជាឯកឧត្តមឃើញគាត់នៅតែជាប់គុកទៅរាល់ថ្ងៃទៀតនេះហើយជាទង្វើមេដឹកនាំបោកអាក្រក់បំផុតហើយដែលគ្មានមេដឹកនាំណាក្នុងពិភពលោកអាចធ្វើបានណាចឹងហើយបានជាជាប់ទេឈ្មោះជាមេដឹកនាំដបកបក់នៅក្នុងពិភពលោកបានទទួលពានរង្វាន់មេដាយមាសជូនដល់គុករបស់គាត់បាទអរគុណបងជំរឿនមានអីជើញចាប់បងខ្ញុំសូមបន្ថែមប៉ុណ្្នឹងសិនចំណុចនេះដោយសារជាកាត់ចាប់ដើមហើយជាចំណងជើងដ៏ល្អចាំឃើញបងទាំងពីរបានបកស្រាយបានច្រើនហើយប៉ុន្តែអ្វីដែលក៏ខ្វក់មែនតើនោះគឺតាំងពីឪរហូតដល់កូនពាក់ព័ន្ធនឹងដីធ្លីប្រជាពលរដ្ឋពាក់ព័ន្ធនឹងលោកបឹងលោកតលេចោតប្រកាសអពុតហេតក៏ខ្វក់មែនតែនក៏ក្រិចមែនតែននោះកាត់បំផ្លាញព្រៃឈើចោតប្រជាពលរដ្ឋជាអ្នកបំផ្លាញចោតព្រៃឈើភ្លើងឆេះអស់ណាអានេះហើយគឺជាអ្វីដែលយើងមើលឃើញថាវាមានច្រើនលុលុបនៅប្រទេសកម្ពុជាចុងក្រោយនេះក្រសួងគេហៅថាក្រសួងរបស់រដ្ឋាភិបាលនៅខេត្តកំពង់ឆ្នាំងបញ្ចប់អត់ឲ្យពលរដ្ឋបូមទឹកឯណាហេតុបូមចាប់ដាក់គុកបាទកម្រាមពលរដ្ឋមិនឲ្យធ្វើស្រូវណាអត់ឲ្យធ្វើស្រូវដល់តែចុងក្រោយស្រាប់តែលើកឃើញលោកទៅឡើងតាមជើងខោហ្នឹងបើប្រកាសថាគាត់ទៅជួយប្រជាពលរដ្ឋគេគឺមុនដំបូងសំឡុតកម្រាមកំហែងចុងក្រោយឲ្យទៅលើកដៃសំពះទៅដើម្បីជួយសង្គ្រោះវិញអញ្ចឹងគាត់ខ្លាចជាអ្នកមានគុណនយោបាយដ៏ស្មោកគ្រោះបែបហ្នឹងនៅធ្វើបានរាប់អាណត្តិទៅហើយហើយបោកប្រជាពលរដ្ឋស្រស់ស្រស់អានេះឲ្យតែខ្ញុំចង់បញ្ជាក់ប្រាប់ពុកម៉ែបងប្អូនថាមិនមែនសុខសុខសារព័ត៌មានអន្តរជាតិ political ហ្នឹងគេដាក់មេដឹកនាំកម្ពុជានឹងជាមេដឹកនាំកខ្វក់ទេដោយសារវាសំធៀបច្រើនកត្តាជាច្រើននៅប្រទេសកម្ពុជាគណៈបកប្រឆាំងត្រូវបានរងគ្រោះជាបន្តបន្ទាប់ទូ3រំលាយគណៈបកប្រឆាំង6 7ឆ្នាំក្រោយប៉ុន្តែមកដល់ម៉ោងនេះសកម្មជនគណៈបកសង្គ្រោះជាតិជាច្រើនរូបកំពុងជាប់ពន្ធនាគារមកដល់ម៉ោងនេះគណៈបកភ្លើងទៀនដែលកំពុងរងគ្រោះក៏កំពុងជាប់គុកកំពុងតែមិនអោយចូលរួមការបោះឆ្នោតហើយស្រែកថាសន្តិភាពបាទប្រទេសកំពុងដឹកនាំសបូរសบายសន្តិភាពណាប៉ុន្តែពលរដ្ឋរងគ្រោះដីធ្លីចង់មកភ្នំពេញតវ៉ាក៏អាជ្ញាធរមូលដ្ឋានស្ទុបស្កាត់វាយធ្វើបាបកលៃខ្លះរហូតដល់អ្នកដែលរងគ្រោះបាត់បង់ដីធ្លីនោះទៅតវ៉ាហើយទៅសួរចម្លើយហើយយកទៀតទៅសម្លាប់តែម្ដងដូចជានៅខេត្តមន្ទីរមានជ័យខេត្តបាត់ដំបងខេត្តត្បូងឃ្មុំខេត្តកំពង់ចាមនៅខេត្តផ្សេងៗទៀតរងគ្រោះរហូតដល់គេយកដីគាត់ឲ្យសម្លាប់គួសារគាត់ចោលតែម្ដងនេះគឺជាអំពើអាក្រក់និងសាហាវយូរផងខ្ញុំគ្រប់គ្រងនៅកាសែត political ដែលបានចុះនៅអំពើទាំងនេះខ្ញុំឃើញថាលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនដឹកនាំមិនខុសគ្នាហើយគេវិភាគឃើញថាការដឹកនាំរបស់កូនបន្ទាប់ពីឪនោះគឺអាក្រក់ជាងឪទៀតនោះគឺឃើញទៅមើលប្រហែលខែចុងក្រោយនេះបាទប្រហែលខែចុងក្រោយបងប្អូនមើលទៅបាទបន្លំបន្លាចបំផិតបំភ័យព័ត៌មានគឺគេបំពោងខុសការពិតបាទខុសការពិតធ្វើឲ្យពលរដ្ឋបង្វែងបង្វាន់ជាពិសេសភ័យខ្លាចនឹងរៀបរៀងធំបំផុតនោះគឺគណៈបកប្រឆាំងតែម្ដងមិនឲ្យចូលរួមការបោះឆ្នោតមិនឲ្យការតវ៉ាមិនឲ្យធ្វើអ្វីមួយគឺបំបិតសិទ្ធិគ្រប់សពយ៉ាងនេះតើសន្តិភាពនៅឯណាណាបងមិនឲ្យគេចុះកសែតបែបនេះតើតែរបបនេះកែតម្រង់មិនមែនលេងទេបងតែពីតើកែតម្រង់នោះផ្នែកធំទៀតណាដោះស្រាយជូនពលរដ្ឋគ្រប់បែបយ៉ាងនឹងបានអាចប្រទេសកម្ពុជាខ្លាចជាមានដំណំល្អវិញតែបើលោកថៃដឹកមេឈ្មោះមេរបស់គាត់ខ្វិចក៏ក្រក់អញ្ចឹងអាក្រក់អញ្ចឹងវាសមទទួលយកអញ្ចឹងតទៀតទៅបាទតទៀតទៅខ្ញុំជឿជាក់ប្រទេសពិភពលោកគេនឹងមិនមករកស៊ីនៅប្រទេសកម្ពុជាហើយរបបនេះខ្ញុំជឿជាក់មិនយូរមិនឆាប់នឹងដួលរលំឆាប់ឆាប់ថ្ងៃបាទឥឡូវនេះខ្ញុំចង់បានអ្វីជាបងតាពីមានអ្វីចម្លែកទេក្នុងការដែលឃើញប្រមាណចុងក្រោយនេះលោកហ៊ុនម៉ាណែតអួតឯងអាងអំពីការទស្សនកិច្ចជាយន្តហោះដ៏យូរបំផុតបានច្រើនគីឡូបំផុតឥឡូវនេះចុងក្រោយនេះទៅទទួលមេដៃឬក៏ពានរង្វាន់នៅប្រទេសស្វីសនេះរហូតដល់មកដល់ប្រទេសកម្ពុជាធ្លាប់សពម្ដងប្រសពផ្សាយគ្រប់សពបែបយ៉ាងទៅចាប់ដៃគេសុំវល់គេជួបប៉ុន្តែបែរជាថាគេមកស្កាត់ជួបគេសុំជួបផ្ទាល់រកស៊ីចេះចោះទៀតពិតគឺយើងដឹងពីប្រទេសទាំងអស់ហ្នឹងគឺលោកហ៊ុនម៉ាណែតតែងតែទៅចាប់ដៃគេយកប្រភពប្រព័ន្ធផ្សព្វផ្សាយរបស់ខ្លួនចេះមួយចុះមួយប៉ុន្តែសម្រាប់ជំនួយគឺអត់បានអីទាំងអស់បាទបានអីទាំងអស់ជាពិសេសបន្ទាប់ពីធ្វើដំណើរថ្មីថ្មីបងយល់ឃើញយ៉ាងម៉េចដែរចំពោះការដែលបន្ទាប់ពីគេហៅថាគេដាក់តែមានដំណងកខ្វក់នេះបាទសូមជួយបងនេះមែនបាទអរគុណណាបងជំរឿនយើងឃើញថ្មីថ្មីនេះ
មិនមែនតែកូនជាលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីលើកបន្ទុកទេដែលភូតភរប្រជាពលរដ្ឋយើងឃើញមករយៈនេះគឺសម្បិឪពុកគាត់នឹងចេញមកកាងគាត់ចំនួនគាត់សារចំនួនគាត់កាងគាត់ហើយដូចជាលោកហ៊ុនម៉ាណែតគាត់ធ្លាប់ពីប្រមាណខែកន្លងទៅពេលទៅជាប់ជាឪពុកគាត់លើកបន្ទុកធ្វើជានាយករដ្ឋមន្ត្រីភ្លាមទៅសាររដ្ឋអាមេរិកប្រជុំនៅអង្គការសហប្រជាជាតិមកវិញពួតប្រាប់ជាប្រដ្ឋថានាំក្រុមហ៊ុន58ក្រុមហ៊ុនអញ្ចឹងបើដល់ខ្មែរទៅយួនទៅនាំក្រុមហ៊ុនឡានអតិសនីមកដណ្ដើមការងារជាប្រដ្ឋខ្លួនឯងឃើញទេដល់អញ្ចឹងគាត់ទៅលើកនេះគាត់ទៅបារាំងទៅអូទៀតថាបាន80ក្រុមហ៊ុនពីបារាំងទៅស្វីសបាន6ក្រុមហ៊ុនពីស្វីសលើសហ្នឹងទៅទៀតឪពុកគាត់ទៅជប៉ុនណាទៅដូរកែវភ្នែកនៅជប៉ុនដោយសារតែគាត់មិនទុកចិត្តនៅមន្ទីរពេទ្យខ្មែរគាត់ថាគាត់បាននាំក្រុមហ៊ុន4លានក្រុមហ៊ុនមកវិនិយោគនៅស្រុកខ្មែរបើយើងសរុបពីក្រុមហ៊ុនក្នុងរយៈពេល4ខែកន្លងមកនេះគឺ1លាន145ក្រុមហ៊ុនហើយដែលតាំងពីកូននេះខំប្រឹងប្រមូលក្រុមហ៊ុនទាំងអស់ហ្នឹងពីលោកសេរីហ្នឹងមកវិនិយោគទុននៅកម្ពុជាយើងប៉ុន្តែត្រឡប់មកវិញបានតែក្រុមហ៊ុនកប៉ៃកប៉ោកជាពិសេសក្រុមហ៊ុនយួនហើយយើងឃើញទៅទៀតគឺក្រុមហ៊ុនចិនដែលមកវិនិយោគមកវិនិយោគនៅកម្ពុជាយើងហ្នឹងគឺផ្ដាច់មុខដូចជាពលានយន្តហោះសៀមរាបឃើញទេមកតម្លើងមកអាកោប្រជាពលរដ្ឋធ្វើផ្លូវឲ្យប្រជាពលរដ្ឋបងលុយថ្លៃខ្លះឃើញមករយៈប្រជាពលរដ្ឋនៅសៀមរាបស្រែកតែម្ដងរឿងផ្លូវពលានយន្តហោះនៅសៀមរាបហ្នឹងគឺថ្លៃមែនទេហើយសួរលុយហ្នឹងយកទៅណាអ្នកណាអ្នកទទួលយកគឺចិនមិនមែនបានមកខ្មែរទេហើយលុយហ្នឹងគឺអត់មានចូលដល់ថវិកាជាតិទេនៅជាផ្លូវលម្អលឿនប្រស័យអនុអញ្ចឹងលុយហ្នឹងអ្នកណានេះយកគឺចិនឃើញទេអញ្ចឹងហើយបានជាតាំងឪពុកកូននេះគាត់កហកប្រជាពលរដ្ឋហើយគាត់សាកសមណាស់នឹងទទួលមេដៃមាសជាជំកបក់នៅក្នុងពិភពលោកយើងនេះហើយមួយរយៈខ្លីនេះយើងឃើញថាលោកហ៊ុនសែនតែងតែចេញសារកាងកូនរបស់គាត់ពេលដែលកូនគាត់និយាយអីទៅខុសឆ្គងធ្វើការខុសឆ្គងគាត់តែងតែចេញសារជំនួសឲ្យកូនរបស់គាត់ជានិច្ចកាលយើងឃើញហើយកាលដែលពេលលោកហ៊ុនសែនលើកបតប់កូនគាត់ឲ្យធ្វើជានាយករដ្ឋមន្ត្រីគាត់បានប្រកាសប្រមានយ៉ាងធ្ងន់ធ្ងរមកលើមន្ត្រីគណៈបកប្រជាជនកម្ពុជាជាពិសេសគាត់ប្រមានមកលើលោកសសុខាគាត់ប្រមានមកលើលោកសាយសំអាងគាត់មកប្រមានលើលោកទៀសសីហាថាបើលោកហ៊ុនម៉ាណែតកូនគាត់បាត់បង់ជីវិតនៅក្នុងខណៈពេលដែលកំពុងកាន់អំណាចគាត់នឹងឡើងមកធ្វើជានាយករដ្ឋមន្ត្រីជំនួសកូនគាត់នេះសារប្រមានដល់ធ្ងន់ធ្ងរនេះធ្វើឲ្យមន្ត្រីរបស់គណៈបកប្រជាជនទាំងនោះគឺមិនសប្បាយចិត្តទេហើយគូកនឹងទង្វើអាក្រក់យងខ្នងតែតតោហ៊ុនធ្វើមកបាបប្រជាពលរដ្ឋខ្មែរដោយបងជំរឿនបានលើកឡើងដោយខ្ញុំបានលើកឡើងដោយលោកជាបងសជាតាបានលើកឡើងថាការកាត់សម្លាប់ប្រជាពលរដ្ឋឯងការផ្លំទ្រព្យសម្បត្តិប្រជាពលរដ្ឋឯងការបំផ្លាញប្រទេសជាតិឯងនេះហើយធ្វើឲ្យទីក្នុងរបបគណៈបកប្រជាជនជាពិសេសលោកសសុខាលោកទាសីហាលោកសាយសម្បត្តិមិនសប្បាយចិត្តរងចាំតែថ្ងៃណាមួយរបបតកោហ៊ុននឹងបាត់បង់ពីកម្ពុជាបាទខ្ញុំមានប៉ុណ្្នឹងសិនជូនដល់បងជាតានិងបងជំរឿនបន្តបាទសូមអរគុណបាទអរគុណបងលីណេងបានមានប្រសាសន៍យ៉ាងក្បោះក្បាយចំពោះអ្វីដែលយើងមើលឃើញថាសប្តាហ៍នេះពួកនេះវាបានបង្កើតប្រតិការបន្លែបន្លប់កាយកក់ស្ថានភាពនយោបាយដ៏កខ្វក់នៅប្រទេសកម្ពុជាជាពិសេសបានផ្ដល់សេចក្តីឲ្យជនបរទេសដែលជាប្រទេសជាប់លបងនៃយើងដែលពលរដ្ឋខ្មែរខ្លួនឯងកំពុងជួបបញ្ហាមេតនីរស់នៅតោកយ៉ាកលំបាកគ្រប់បែបយ៉ាងដែលជាជនបរទេសមានឱកាសក្នុងការរកស៊ីមានឱកាសដល់ខៅថាធ្វើកិច្ចការផ្សេងផ្សេងបានគ្រប់បែបយ៉ាងបានគ្រប់បែបយ៉ាងតែម្ចាស់ប្រទេសខ្លួនឯងត្រូវបានចំណាក់ស្រុកព្រាត់ប្រាស់អ្នករៀបគ្រួសារអ្នកប្រឆាំងវិញដេញវាយដេញកាប់ចាប់ប្រហារគ្រប់រូបភាពទាំងអស់បងសុជាតាតើអ្វីទៅដែលមេដឹកនាំយើងធ្វើបានសម្រាប់ពីពេលប្រហែលថាជាថ្ងៃនេះបែបថ្ងៃស្អែកគឺ5ខែវាស្មើនឹង150ថ្ងៃបើថាមួយខែ30ថ្ងៃ150ថ្ងៃតើបងមើលឃើញមានចំណុចអខ្លះទេក្នុងការដឹកនាំហ្នឹងបានអត់ឃើញថាមានការសរសើរអន្តរជាតិបែរជាចេញព័ត៌មានជាមេដឹកនាំកខ្វក់ទៅវិញបាទសូមបងបកស្រាយបន្តិចមើលបាទសូមជួយបាទលោកជំរឿនយើងដឹងហើយថាការឡើងកាន់បណ្ដៃតាមជើងខោអពុករបស់លោកហ៊ុនម៉ាណែតហ្នឹងរយៈពេល5ខែហ្នឹងគឺថាបានស្អីខ្លះគឺបានតែងតាំងទីប្រឹក្សារដ្ឋពាន់នេះមន្ត្រីរដ្ឋាភិបាលរាប់រយនេះគឺថាធ្វើឲ្យបាត់បង់នៅថវិកាជាតិច្រើនសម្រាប់មន្ត្រីហ្នឹងដោយសារគេយកទ្រឹស្ដីថារក្សាចាស់យកថ្មីហ្នឹងហើយ
ឯចឹងទៅអារដ្ឋាភិបាលហ្នឹងកំពុងអាសេដ្ឋកិច្ចកំពុងដាំក្បាលចុះបោកហើយទៅរឹសទីប្រឹក្សារាប់ពាន់អ្នកមិនដែលមាននៅប្រទេសគេធំធំហើយប្រទេសឯងប៉ុណ្ណឹងហើយយើងគិតមើលទៅហើយខាងគាត់ឡើងកាន់តំណែងមកហ្នឹងគឺថាធ្វើឲ្យខ្លះទៀតបានដេញប្រជារាស្ត្រចេញពីតំបន់អង្គរដែលគាត់រស់នៅតាមដូនតាគាត់មកយកគាត់ទៅនៅបោះបង់ចោលនៅរុនតាឯងដែលយើងបាន់វាលហួតហែងអត់មានទឹកអត់មានភ្លើងហ្នឹងហើយដូចជាលះប្រជារាស្ត្រដូចចំនួនពលពោតែតែមិនតែខុសគ្នាក្នុងរូបភាពបន្តិចទេប៉ុន្តែដូចតែគ្នានឹងយកទៅបោះចោលនៅកន្លែងហួតហែងកន្លែងដាច់ស្រយាលពីកន្លែងតំបន់អង្គរហើយក៏ធ្លាប់រស់ស៊ីតពូតកូនតចៅគាត់ចឹងមកថាលោកហ៊ុនម៉ាណែតហ្នឹងគឺដេញទាំងប្រសងទៀតដេញទាំងប្រសងគង់នៅវត្តឲ្យគាត់និមន្តចេញពីវត្តដេញដូចសត្វឯកទៀតចឹងគឺថាគាត់ដូចជាថ្មិលអត់សាសនាដូចពលពោដែរហ្នឹងតែយើងឃើញហើយការដឹកនាំរបស់គាត់គឺគាត់អួតទាំងឪអួតទាំងកូនតែឪថាទៅជប៉ុនបាននាំមកវិនិយោគក្រុមហ៊ុន4លានអ្នកអា4លានលានក្រុមហ៊ុនហើយកូនទៅបរាងថាបាន80ក្រុមហ៊ុនទៅស្វីសបាន6ក្រុមហ៊ុនហើយប្រហែលខែមុនហ្នឹងបានទៅសន្និសីទនៅអង្គការសហជីវជាតិហ្នឹងតាក់មួយបានក្រុមហ៊ុនអាមេរិកហ្នឹងក្រុមហ៊ុនជាបាន58ក្រុមហ៊ុនគឺបោកសត់គ្មានណាមានបានក្រុមហ៊ុនអាមេរិកណាមកបានក្រុមហ៊ុនចិនហ្នឹងក្រុមហ៊ុនចិនក្រុមហ៊ុនយួនហើយក្រុមហ៊ុនចិនយើងដឹងដល់អស់គ្នាហើយក្រុមហ៊ុនចិនមកទៅខ្មែរនេះសោះចិនសោះពួកម៉ាហ្វ្យាចិនអុកក្រិតជនមកជួញដូរគ្រឿងញៀនហើយថ្មីនេះដូចថ្ងៃមិញព្រឹកមិញនៅខេត្តរតនគិរីមានគេប្លងគ្រឿងញៀនមកតោនរកចាប់ជនល្មើសអត់ឃើញអត់បានប៉ុណ្ណឹងបានថាវិនិយោគមកពីប្រទេសសេរីអីគេមិនមកទេគឺថាតកោហ៊ុនហ្នឹងគឺថាបោកវិជារាស្រ្តខ្មែរសោះសាននឹងគ្មានតោអូវិនិយោគជនណាបានមកតែចឹងហ្នឹងដូចយើងប្រាប់ឲ្យមកអីវាយកាប់ចាក់ពេញផ្លូវសាធារណៈហ្នឹងបកករឿងឲ្យឡានជីសិតតែឡានទំនើបអីលេខខមលេខណូបព្រះកបអាវុធទៀតគឺថាសមត្ថកិច្ចយើងអត់ហ៊ានប៉ះពាល់ទេគឺថាលោកហ៊ុនសែនលោកហ៊ុនម៉ាណែតបានដោយឲ្យចិនឲ្យយួនគ្រប់គ្រងប្រទេសហើយគាត់នឹងជាអ្នកសេដ្ឋកិច្ចហ៊ុនម៉ាណែតនឹងមានអីមានចេះសេដ្ឋកិច្ចអីតែបើខ្ញុំមិនមែនអ្នកសេដ្ឋកិច្ចខ្ញុំយល់ដែរថាគាត់អ្នកសេដ្ឋកិច្ចពុះថាដីពុះថាលុបបាំងលុបអីលក់ហ្នឹងសម្បត្តិធម្មជាតិសម្បត្តិជាតិខ្ញុំទៅលក់ហ្នឹងហើយអាហ្នឹងអ្នកសេដ្ឋកិច្ចអីមានសេដ្ឋកិច្ចទៅរកនាំតំណែងនាំចូលនាំអីហើយយើងដឹងហើយសេដ្ឋកិច្ចយើងបានដោយសារស្រូវអង្ករហ្នឹងហើយស្រូវអង្ករហ្នឹងនាំសម្ភារអង្គទៅបរទេសដូចថាពីអឺរ៉ុបគេឲ្យនាំតំណែងទៅអត់យកពុនណាយើងមិនចេះរស់ស៊ីចុះហើយដល់ដល់ពេលគេផ្ដាច់20%ផ្ដាច់អីផ្ដាច់ទៅក៏មិនដូននឹងបរណភាពទឹកដីឯងឃើញគាត់សុខចិត្តឲ្យកម្មករយើងអត់ការងារធ្វើហើយសុខចិត្តថាមិនដូននឹងបរណភាពទឹកដីទេហើយសួរហ៊ុនម៉ាណែតហ៊ុនសែនថាពួកអឺរ៉ុបពួកអឺរ៉ុបពួកអាមេរិកគេមិនមកយកដីខ្មែរយកធ្វើអីទេហ្នឹងហើយគេគ្រាន់តែលក្ខខណ្ឌគេគ្រាន់តែឲ្យតែគោរពសិទ្ធិមនុស្សកុំវាយគេតាមផ្លូវកុំចាប់អ្នកយោបាយដាក់គុកចាប់អ្នកបរិស្ថានប៉ៃដាក់គុកអ្នកកសែតអីដាក់គុកធ្វើប៉ុណ្ណឹងអត់បានយើងធ្វើមិនទៀតមានដឹកនាំយើងគិតតែមិនដល់ហ្នឹងហើយគណៈរឿង ABA ហ្នឹងគណៈដោះអាបានហើយដល់ឪពុកយើងដាក់កំណត់ប្រជាធិបតេយ្យយើងហើយកូនដែលជាអ្នកចេះដឹងនេះគួរណាកុំដើររំលងឪពុកទៀតគឺថាត្រូវមកត្រូវនិយាយគ្នាជាមួយអ្នកប្រឆាំងអ្នកនយោបាយជាពិសេសលោកធានសំស៊ីត្រូវចរចាគ្នាទៅដើម្បីរំដោះស្រ័យដើម្បីកសាងជាតិរបស់គ្នាអានឹងបានមានសន្តិភាពមិនមែនសន្តិភាពដូចថាថ្ងៃនេះសន្តិភាពយ៉ាងម៉េចបើពួកខ្ញុំបានរត់ចោលស្រុកខ្លះជាប់គុកខ្លះនេះមិនហៅសន្តិភាពអីសន្តិភាពតែក្រុមគ្រួសារបាក់ពួកគាត់នឹងហៅសន្តិភាពដែរហ្នឹងខ្ញុំចូលប៉ុណ្ណឹងសិនបាទជម្រាបបាទអរគុណហ្នឹងហើយបងការពិតដែលយើងដឹងទាំងអស់គ្នាហើយរបបសប្តាហ៍ថ្ងៃនេះគាត់ធ្វើអ្វីៗដើម្បីពង្រឹងអំណាចទោះបីគាត់លះបង់កັບសម្រាប់ប្រជាពលរដ្ឋខ្លួនឯងប្លន់គ្រប់សពបែបយ៉ាងកັບបំផ្លាញព្រៃឈើលុបវងលុបទលេរងគ្រោះប៉ុន្តែគាត់ក៏អត់ខ្វល់ទេសំខាន់ឲ្យតែត្រកូលបាក់ពួកអំណាចរបស់ពួកគាត់ការពារអំណាចបានគាត់អត់ខ្វល់អំពីប្រជាពលរដ្ឋអំពីសុខទេយ៉ាងណាទេបងប្អូនឃើញហើយកំពីសប្តាហ៍ថ្ងៃនេះការរស់នៅរបស់ប្រជាពលរដ្ឋលំបាកវេទនាប៉ុណ្ណាណាបាក់វេទនាប៉ុណ្ណាប្រទេសមួយដែលមិនធ្លាប់ដឹងឮស្គាល់គ្រឿងញៀនកោះខ្លាយជាប្រទេសដែលនាំគ្រឿងញៀនផលិតគ្រឿងញៀនធំបំផុតលើពិភពលោកប្រទេសមួយដែលមិនដែលចេះឮចាក់ចម្រិតប្រជាពលរដ្ឋបរទេសមកជន់ទឹកដីខ្លួនឯងសោះឥឡូវខ្លាយជាប្រទេសមួយនាំមនុស្សចូលចាក់ចម្រិតបោកបញ្ឆោតគ្រប់សពបែបយ៉ាងតាមខ្ញុំស្ដាប់ព័ត៌មានកាលពីម្សិលមិញនៅកំពង់សោមនោះក្រុមហ៊ុនខុសច្បាប់មួយបានបង្កើត website មួយរើសបុគ្គលិកណាបោកបញ្ឆោតបោកប្រាស់ពីបណ្ដាប្រទេសផ្សេងផ្សេងណាអានេះហើយគឺជាការបង្ហាញអំពីសហាវយោក្នុងការដឹកនាំរបបនឹងដែលគ្មានចំណាត់ការផ្លូវច្បាប់បាទធ្វើឲ្យពិភពលោកផិតភ័យធ្វើឲ្យទេសចរនៃពិភពលោកចង់ទៅលេងប្រទេសកម្ពុជាគេអៀនទៅទេទី1ខ្លាចសន្តិសុខផ្ទាល់ខ្លួនទី2ការទៅលើរបៀបនេះគេបារម្ភពិភពលោកគេបារម្ភថាហេតុអីបានប្រទេសកម្ពុជាយើងខ្លាចជាប្រទេសជំរកទៅដោយពួកពេញមនុស្សសាហាវយោងខ្នងខ្លាចជាប្រទេសក្រុមម៉ាហ្វៀរ៉ុបជីផ្លូវងឹត
bánh bò sầm lấp chuối đô kêu nhiên cướp sắp bánh giá bảo bốn cứ đôi bom số chị ta nơi miền xa hàng nơi chấp miền kêu nhiên chập đom sắt tà rọt tao ba sắt rọt tao ta hay là vây đe bản đai lư cả thà chập bàn mê kêu nhiên này chập bàn tại bộ pra kêu nhiên cái nào pra lụa mà crop pi crop ấy đó làm bây giờ lại chọn cục ba hay chập được tiếp chập bàn tay dù một chân khmer tiếp miền này thằng bảo bốn chia này vô bài bò để chập dù một chân bên cầm lạng đặt cục đang bay áo bò tên mà đang bình sọc mẹ và dù một chân dùn bình sọc mẹ lâu đi rộp xì đang giúp chàng ngay đá là ngơ bà tên tại dù một chân khmai bình nhòm viên tập định cục rộp mơn ngẹn nơi tên Campuchia ta hay đã bay bóng chú ngó đấy nên dù bay đò chút đi liên bạc nữa ta bố rộp khmai nâng rộng tốc rộp bạc bà này nhóm miên ca sọc đáy nè đại thamay thamay đi dù khơi miên bò rộng miên on trả chiết phô ẩm phi ca thơ ca thạ chia mê đập nong của các bạn nhé mình bán pack qua thì mê đập nong mà bón sông bay tập chia của các đấy của pack qua đặc kết vô sông bay tập mộc ngọc đặc tê chiết đấy của pack qua đặc kết vô đấy bài ra đặc tê nâng khai chia tê à có khoác chia tiền mê đập nong có khoác nó lớn bị phục lô đây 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 kê mình ai tour cho bạn được nong đặc tê đặc pi thân đang ngon này bị phục lô đặc kịch thả chia tê có đó chẳng ta bón liên minh thiền bón do là mạch đây trong cua à khai thảo việc của họ đang ta bom ai miền đồng nó sai lương để vô bài bài na nay non tư lô khôn mà nay lang tam chương khao ở nâng áo y tư chi kê tỏ xa tha chỉ mê đập ngon là o group thi và nu group niên và chia thập tay và tranh ai bù rót miền sập phơi để vô bài ai bù rót to ba đo sai pa nhà bù rót tu tiền một cái bom bom miền sai thế bảo làm bây giờ mình vô lo quạt miền ta sẽ nhạc bắt mình đất ai west point ta lơ cái đó rồi còn miền mình đất xây được cách ta lơ cái đó còn tại khu vực ba quạt việc không ai có quạt đôi bờ tây đôi hạt bờ biển anh ra giết politico cái đạo mau chân mét rồi cái nhà mạch bà sông chuối bạn vẫn đang bong chụp rừng ngôn ngữ kịp chọc sai thay chuẩn mi được mong có họ đang đọc phi được trong bị phục lục mấy nè kiểu miền họ tăng chạy đáy nha đầu chiều miền bị tạo clip đài chôn chiết chân chạm bằng khang chân chiết luôn nơi from đài chơi đầy thốn nơi sông trong sông pơ pun sông cát pơ pun nữa hay nâng chấp bằng khang chôn chiết thái nơi trong coi tép hay chấp bằng khang chôn chiết đầu tây tiếp nơi trong bờ xe đâu dân kia miền họ tăng group toàn đầm bay đòi pin rừng quan chỉ mi được mong có họ đi ai hồi hồn nè thì một vòng số tháng tới cua thưa chẳng nghe làm bay ai tập cầu hồn nhỉ chiều xe lúc hôm nay xa xong chia bình đất West Point bình đất xây được cách mau phi ông lê bình đất vô thia mau phi âm rích cứ quát tô tài quát chúc thay là xa kê mô đợi của quạt quạt chúc rập rất tam ở của quạt nâng quạt chúc thưa ca tam ca này nó bỏ của quạt chúc chẳng mạnh ở phố quạt ao xùm lạp mà nú ở phố quạt ai chắc mai đấy mai đôi chân đạp tốt ở bộ quạt ở vai khmer đôi kia sầm lát ở bộ quạt ở plong pro sầm bát bọc chìa pro khmer chắc quạt tôi cho mình tôi cho mình nhá quạt cà phê pro sầm bát chìa riêng khmer nhá quạt đó là nơi sắp sửa tiếp pinh lên ao chìa pro khmer hay chia đi ra chia năng đầu tiên nhá quạt chặt chìa câu pro đại riêng chọc nơi chia mình đất nơi ông lê phong nơi ông lê phong á quạt hiên bao gồm ho chia thập tài hiên và quạt cái ra chặt câu pro khmer hiên và quạt đào sầm bát ở cái nắp bạc lương tiền của bị chơi máu rước cọc bạc ở cái nắp bạc xong rồi chết và cuối bị chơi chết và tại lúc thiên xong thì vợ châu miệt tộc có kê bình máu nắp bạc lúc trong cái kê mua ao tới chỉ kê một hò bình trong sân đà kê cho mua bình ở đó phần tay mình ai tiếp ở bằng chỗ được cứ lúc hôm nay nâng tay nhà chết đây hay là xa kê một đợi của quát ở khan tập bàn vì phụ ấy quạt bàn lọp sạch cha con này thiên này có tha tu bay khăn tầm lây ra đó ấy nên sẽ gặp một con này và tha nâng tầm chắc ở đó chùm buộc một cô la đã miên mà tay tôi bị quạt chùm buộc một cô la đã miên mà tay tôi bị ở cô quạt thế nhé chẳng hay bởi dương trong ao lúc hôm nay đi vừa vừa lo với bác lùm ho sức sẽ thiếp chun bị chia bỏ rõ với từ mình ai tự đuối vậy miên tại phê với lia môi cốt và tay tiết này nâng miên chùm lúc tay không đó không có ấy đó ấy bọn bướm phải chỉ ban khơi nhảy khi mình đại khơi nhờ lục hôn sang quạt thì lão tao tông đặt nhau mới để khi ông cầm mân lo bay đâu lên cho mối quạt nó còn đại to đi ngay mối quạt từ tua vì mà sao mà ngay quạt từ tua luôn quạt thắt quạt cầm tung tài chư nơi lơ kệ nè quạt cầm tung tài chư nơi lơ kệ hay cho ai quạt bà rong quạt khai tay không nông được quạt nó bạc bao ai khi ông xong kêu như đó chỉ vào mày là bảo chỉ xét nè quan tro cái nắp phạm chế chôn đại miên là cá khang lục so khác pe na đại lục so khác rứa lục sai sập áo lắm quạt tiêm tia sất bọc quạt mà vĩnh tiêm tia sất ở cục quạt mà vĩnh tiêm tia rẻ xa kê mua kê đồng nai ứ co rẻ xa vung cầu bọc quạt mà vĩnh nhá cứ chui quan trò quạt phòng bộ dương nâng quan trò quạt nhé vừa ấy lục
សាយសុផាលគាត់ខឹងខ្លាំងណាបងជំរឿនរឿងដែលលោកហ៊ុនសែនគាត់ដកឪពុកគាត់ចេញពីប្រធានប្រឹក្សាភិបាលដោយក្តោបអំណាចបាក់អំណាចរដ្ឋមកលើតកូនគាត់ទាំងមូលបងជំរឿនហ្នឹងឯងហើយលោកហ៊ុនសែនបានក្តោបអំណាចរដ្ឋហ្នឹងគឺទៅលើតកូនរបស់គាត់ទាំងស្រុងអំណាចសេដ្ឋកិច្ចគឺឲ្យកូនស្រីរបស់គាត់ហ៊ុនម៉ាណាក្តោបក្រាប់ក្រុមហ៊ុនទាំងអស់សូម្បីតែក្រុមហ៊ុនលោកអុកញ៉ាកឹកម៉េងក៏មានភាគហ៊ុនរបស់ហ៊ុនម៉ាណាដែរដោយហ៊ុនម៉ាណាអត់បានដាក់លុយមួយដុល្លារចូលទេហើយចំពោះតែកងទ័ពណាលោកសាយលោកស្ទាសៃហាអត់មានសិទ្ធិប្រើទាហានទេគឺលោកហ៊ុនម៉ាណែតដែលជាកូនរបស់គាត់ប្អូនរបស់លោកហ៊ុនម៉ាណែតតិចអត់ចំពោះសិទ្ធិដែលប្រើមន្ត្រីរាជការស៊ីវិលចង់ដកចង់ដាក់មន្ត្រីរាជការស៊ីវិលតាមម្នាក់គឺសិទ្ធិនៅលើលោកហ៊ុនម៉ានីតែគាត់ក្តោបអំណាចទាំងអស់មកលើកូនចៅរបស់គាត់អញ្ចឹងហើយលោកស្ទាសៃហាក្តីលោកសាយសំហាក្តីលោកសសុខាក្តីកំពុងតែបារម្ភបារម្ភយ៉ាងម៉េចបងជំរឿនបងជាតាគឺគាត់បារម្ភរឿងបាត់គេឈ្មោះឪពុករបស់គាត់ជាពិសេសបាត់តកូលរបស់ពួកគាត់ហ្នឹងណាដូចជាលោកតាជាស៊ីមដូចជាលោកតាហេងសំរិនដូចជាលោកស្រីម៉ែនសំអងជាពិសេសលោកហៅនំហុងឃើញមន្ត្រីជាន់ខ្ពស់ទាំងអស់ហ្នឹងគឺត្រូវបានលោកហ៊ុនសែនគាត់កំចាត់អស់ហើយមិនមានបើយើងនិយាយភាសាចិនភាសាទេថាបាត់ឈ្មោះក្នុងពិភពពលដល់ហើយអញ្ចឹងលោកសាយសំអងគាត់កំពុងតែបារម្ភខ្លាំងក្តីបារម្ភរបស់គាត់ហ្នឹងគឺខ្លាចខ្មាក់អញ្ចឹងដែរបាទអញ្ចឹងហើយអញ្ចឹងហើយគឺគាត់កំពុងតែចងក្រងគ្នាហើយលោកហ៊ុនសែនបានច្រឡោតតោងតោងពីម្សិលមួយថ្ងៃជាមួយខ្ញុំហ្នឹងគឺដោយសារចាក់ចំដំណើគាត់ថាគាត់កំពុងតែឈឺហ្នឹងហើយចុះឲ្យគាត់បារម្ភពេលណាតែដែរលោកតាបៃខាងលើមិនតែខ្ញុំរៀបរាប់នេះដឹងថាលោកហ៊ុនសែនឈឺលោកហ៊ុនម៉ាណែតនឹងអស់ឱកាសដឹកនាំប្រទេសទៀតហើយនឹងលែងមានឈ្មោះល្បីល្បាញក្នុងពិភពលោកថាជាជនអាក្រក់នៅក្នុងពិភពលោកទៀតហើយអញ្ចឹងហើយគឺលោកហ៊ុនសែនប្រមាណថ្ងៃនេះគឺគាត់ចេញការពារកូនរបស់គាត់ខ្លាំងណាស់ឃើញហ្នឹងគឺសារឆ្លោយជាមួយនឹងលោកប្រធានសមរាស៊ីហើយខ្ញុំចូលខមមិនហ្នឹងគាត់ចោលតោតោមែនទេតាមពិតពាក្យដែលខ្ញុំខមមិនទៅលោកហ៊ុនសែនគឺមិនបានប្រាថ្នាអសរុទេណាគ្រាន់តែខ្ញុំបានសរសេរទៅថាលោកប្រធានសមរាស៊ីគាត់អាយុច្រើនមែនប៉ុន្តែសុខភាពគាត់ល្អតែសម្ដេចវិញឃើញឈឺរហូតគាត់ខឹងមែនទេណាឃើញគាត់ចោលតោតោអញ្ចឹងហើយសពបញ្ជាក់ថាលោកហ៊ុនសែនកំពុងតែដេកឈឺនៅលើគ្រែហើយអញ្ចឹងហើយរបបតកូនរបស់គាត់នឹងអាចបាត់បង់ទៅពេលឆាប់ៗនេះបាទបាទអរគុណបងសុជាតាមានអ្វីបន្ថែមទេបាទចំពោះអ្វីទៅដែលអាចបណ្ដាលចិត្តលោកហ៊ុនម៉ាណែតកុំឲ្យចរិតពីលដោយឪគាត់បន្តទៀតឬក៏អាចកែប្រែនៅចរិតអ្វីថាមនុស្សសាហាវយងខ្នងដោយឪគាត់ទៀតអាចកុំឲ្យមានឈ្មោះជាប្រវត្តិសាស្ត្រថាជាមេដឹកនាំមួយខ្មៅកខ្វក់នៅលើពិភពលោកបែបនេះបងក្នុងនាមបងជាខ្មែរបងក៏ខ្វះគេដែរណាវាមិនថាខ្ញុំថាបងឯងទេដល់ទៅណាមេដឹកនាំអាជីពខ្មែរគេថាជាមេដឹកនាំកខ្វក់អារបស់កខ្វក់បងអូនដឹងហើយមានក្លិនស្អុយមានក្លិនស្អាតមានក្លិនកត្រិចឬក៏វាពណ៌វាមិនសមរម្យពាក្យប្រមាថនឹងវាគ្រប់គ្រាន់នឹងមានអត្តន័យជ្រៅជ្រៅមែនទេអញ្ចឹងសូមបងជួយប្រាប់មើលតើយើងត្រូវធ្វើម៉េចព្រោះយើងកុំបន្ទោសគាត់ពេកយើងរង់ជួយរកវែកប្រឡោះឬក៏ជួយទាញខួរគាត់ឲ្យដើរមកលើផ្លូវភ្លឺផ្លូវបជាតបតៃខ្លះបានបងមានយុទ្ធសាស្ត្រជាវិធីខ្លះទេបងសូមជួយបាទហើយលោកចម្រឿនកុំទៅជឿលោកហ៊ុនម៉ាណែតគាត់ងាកមកហោមជាតបតៃឬអីវិញងាកមិនរួចទេព្រោះគាត់ដើររំលោភគាត់ខូខើធ្វើបាបបជារាសអំផ្លាញគាត់ប្របត្តិជាតិបជារាសក្តៅទៅហើយហើយអញ្ចឹងទៅបើសិនណាគាត់ដើរងាកមកជាតបតៃតម្រង់ទិសគាត់ឲ្យមកស្រឡាញ់ប្រទេសជាតិវិញក្បត់នឹងការដឹកនាំរបស់ឪពុកគាត់មិនខ្ចីទៅអញ្ចឹងគាត់មានគាត់ខូខើជាងឪពុកគាត់ទៀតណាតាំងពីទីនឹងគឺគាត់ធ្វើអីផ្ដាច់ការជាឪពុកទៀតមិនបាច់ទីទៀតចាប់ពីឥឡូវទៅហើយគឺថាគាត់ដើររំលងឪពុកគាត់បើមិនការពារអំណាចទេគឺថាគាត់នឹងឪពុកគាត់នឹងអាចនឹងគ្រោះថ្នាក់ហើយថ្ងៃក្រោយព្រោះយើងដឹងហើយក្នុងជួរគណៈបកជាជនរបស់គេខំសបាដែរដែលចំពោះលោកហ៊ុនសែនលើកបតប់កូនគាត់ឲ្យទៅដោះបង្កោខ្ញៃពកឡើងឲ្យស្មើលោកសខេងស្មើលោកសៃឈុំស្មើលោកទាបាញ់លោកម៉ែនសំអនហើយគេអ្នកដឹកនាំចាស់ចាស់គេតស៊ូចង់លើហ៊ុនសែនទៀតឬអីគេគេសុខចិត្តអោបដៃឈរមើលតកូនហ៊ុននឹងកំតិចគណៈបកប្រជាជនហើយលើកតាកូនខ្លួនឯងនឹងមកធ្វើស្មើគេស្មើមុខស្មើមាត់គេហើយយូរកាលអត់វត្តមានលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនឹងឡើងប្រធានគណៈបកស្ដីទីទៀតអញ្ចឹងលោកសောខេងលោកទៀបបាញ់គឺគិតយ៉ាងម៉េចលោកសាយឈុំមួយបាននឹងគឺគេរងចាំតែឱកាសទេអញ្ចឹងបានថាមានតែលោកគណៈបកប្រជាជនទេដែលជួយចាប់ជាមួយហ៊ុនសែនឲ្យនឹងហើយមានតែរួមកម្លាំងជាមួយអ្នកជាតបតៃដើម្បីយើងធ្វើម៉េចតាតិចទៀតនឹងលោកហ៊ុនសែនក៏យើងឃើញគាត់ឈឺជំងឺពេញខ្លួនតែយូរឆាប់ទេគាត់នឹងតែដេកលើគ្រែហើយគឺថាគ្មានអ្នកណាស្ដាប់ប្រកបពជាគាត់ទៀតទេពជាណាក៏គេឡើងស្ដាប់ដែរច្បាស់គេអ្នកនៅចិត្តដិតគាត់គេរត់ចោលគាត់ហើយហើយទៅរត់ចោលគាត់ហើយរឿងហ៊ុនម៉ាណែតហ្នឹងគឺថារឿងជុំទឹះក្នុងផ្ទៃក្នុងផង
rương chỉ mua giờ chia phố phong ắt cá nghe thơ phong tẹo bằng đó khi pin giờ tê phong hay rương say say tiết thà rung quạt lục khôn mà nãy nó cứ thà chẳng loạn thà ba lục khôn nãy nó đua mà trẻ ăn đây cứ thà tí tiết nó đừng tao luôn nãy hay hay lục chụp rương thà ở chui cái con quạt nó quạt mình hiên treo chọn nó tê vừa quạt mình hiên bỏ chân áo con nó vừa hiên bỏ chân áo rương đang rương đang cái thà phải chia đi nè bỏi quạt vừa phục quạt cắn say sập chân áo mà thôi bạc tê kịp thôi ấy chập cái đặt cục ấy thôi bạc kia trở này lục bỏ sập bát yên lục băng lục sập bát lục ấy phục và tê kịp lục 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 phục lục khay lục ấy đang à phục lục khay hô ấy đang cứ thà nẹt xe cái ấy nẹt thà lại chia ấy chẳng hay dương mới và đau gì ấy tao bảo vệ Việt Nam mập mờ nẹt ở luôn nơi sập mai chân tay hay năng ở pin mờ nẹt ở bạn chia sẻ chia mai lại chia chia mai và trong mình thầm đã anh ấy khả năng tu lấy ấy cho của Việt Nam vừa là máu buồn buồn đang bị trận buồn máu trong trận buồn máu đang tu lấy của mình nhưng mạch đằng à lỡ cả chỉ câu chỉ trai to tuổi to cùng với đang của mình liên nhưng mạch đằng anh ấy khả năng tu lấy cái xuồng hạt tới nhưng mạch chứa bàn thà ở nhưng ai quạt ở nghiệp màu sờ lạnh thì chết cứ ở thế thì câu gọi nó cứ thà miền đà và to bây giờ cũng biết đấy to cứ thà đại ca cô khâu nên là hiện bị sang chậm đặt cục nên là hiện thứ ấy cứ thà thử đã chọn cục vậy bơm mình sát chọn cục của bản thân để cho phụ dương phiêu bán đọc nè lấy hiện đang sọc luôn ai dễ nói bia rút phi luôn mà tôi cứ xa cứ đại xa nó mò hôn mặt hai hôn sai nó ngay và tôi bảo hôn luôn bà học con bong skimita bong đẹp pi ban biên bảo sọc xa bọc bài trong cua ca ở vây đại sản buộc trong bạc sư vô tư trong mơ khơi thà lộ hôn mặt nét quạt tức là đất nôn mặt toàn ban cần lạc cho năm xua phong mà đó ngày xa ai kì một phê phí nít ban pram khai cút này ca đồng bọc quạt bài chỉ miền trung quốc mai của quạt nơi lựa chà âm đã chết hay dương khơi thà ca la của bác quạt liên kiếp quạt sơn ở gia vì cắt sĩ cam quạt sơn ở gia cai tầm rong ca đập non chỉ muốn buôn pram chỉ nói cho bác quạt chỉ ati phiền nu dương ở toàn bàn khơi vừa vậy mỗi bàn toàn cái sao còn cái ca út ai ca là bác quạt là hỗ trợ hai sắc nhà bắt một đất xây được cách còn tại bộ luật vinh quan co là hỗ trợ ca cho co sầm lắc luôn khla rốt trao sọc khla luật pram để riêng cua sa ở từ nay cái nạp bạc trang vinh tam thư tục bộ của ninh bộ luật bảo sập bẹp giang chặt cả bị chấm non âu chặt tất là hai mà non chỉ non cuốn chặt và to tiếc ta là vô bài đơn ta ao và tiết chết sốc san tan thế sốc và chia bộ luật biên tổng nốc chặt thế cả đặt non bài đơn ni hai đại dương mơ khơi tha rồi bỏ đi vì ở copy ở quốc hay vì ai từ khang chia ở quốc tiếc đã ở quốc nô tha liên ban tiếc hả đôi lục thiên sao mà xin niệm xa thất đòi xa sẽ khuyên về từ lúc ngoan kê ngoan nổi chấp nét khoa mà thiên tư chuyện nó có lo mơ một sư sạp một sư lưu tức nơi nhưng mà thiên mơ một sư bằng khơi của đó của tức à câu ní cái bị ca đây chương nét mơ khơi nhận phong kháng chuyện đặc lưu tức á con tay bố rốt sẵn hai hai đó sai qua nhà đây thì tu tiền của tình và chưa bố rốt đồng hai ơi còn á quân tình yêu kia bóng tình yêu kia dạ bê mùi chân ắt vừa đang phơi lử, cam mà con na cam vừa tiêm tia to ba ao cướp rất ca nghĩa cam chút bắp đây bữa tay cam mà chia bàn chay, ắt vừa đang phơi lử, bài thì cho chia quạt luôn anh, sắt cài bộ, bạn quạt qua toát khẹt nhẹ sợi dây bộ thôm ao rồi lưu côn, nè, hết chặt nhẹ đại tiêm tia to ba đặt quân đi kia đó ngay đi một toàn đo lên, hốt một to chặt tam vừa bắp nhẹ xây xây kia, đi hai cứ chia vậy đại dương mới khơi thả, mình khóc lại pi ở bộ rước có khăn chia ở bộ tiến đó, đại dương mới khơi nhẹ. Chiêm mà to về đi vì ăn miên chiêm, thay sao người ta chiêm, không ai có quả biết và nếu biết thì dây chiêm không ai đi vô từ lơ qua đồng miên political bàn cho cả bị ngay thì đọc làm pa thì đọc mũi đồng vào đi ha lô khôn mà nét cứ chiêm mà tray cứ chiêm bê đồng non của không ai có quả mũi chấm non bờ tê đang đọc pi chấm non bê đồng non đang đọc pi bờ tê này bị phục lộ cao tốt và hai đã vây đang bờ tê tôi của phần đi sao bỏ tiếp thiết tơ bờ tê duôn bờ tê thay chọn bò bây giờ đó hai bờ tê thay thiết mẹ đặt nom đặt bao kê lao ngay tại mũi bao chân nó về với liệt đôi kia đặt ở phần tai bộ vật kê việc bàn đôi chỉ bàn ăn bọc luôn mà đặt nom chứ và bộ vật kê bàn ti sa ca mía ca làm được tua bộ vật mẹ bộ vật lao bộ vật bông mía xây xây đặt tê cho kê thì còn bông đặt kinh tung chỉ mũi tây Việt Nam kê tận đau kê tận cánh tây kia lắm hôm nay anh với bài tận chia tận đau kia tận dọc đây chia bộ vật tận đau kia tận chay kia luộc đường nhiên tận đau kia tận thua rương đai mình xong rôm đai chúng tôi mình ai mua bán đôi chia เรื่องเซ็กซ์ใส่จะจ้าช่วงส่งเหมือนเรียบร้อยสมการลูกอย่างเรื่องที่ลูกอย่างเรื่องใหญ่ท่ายุรันไตรลายกับไงแต่มวยนั่นก็ท่ายังมือตะขอกเรียนแมนยุรันไตรลายตาเกี่ยวข้าวให้ยุรันไตรไทยคือการลายไงแต่มวยแมนมาแต่ยังมือยุรันไตรไทยคือลายมาไปเธอมาเจ๊กี่ไปเจนชนะได้กี่ไหมคือท่าจูนปูรัดกี่ยุบหลับกับมวยชนะเต๋อมวยเมื่อป่าลองเหมือนเนี้ยกี่ช่วยสมบูรณ์ที่ปูรัดกี่อย่างนั้นไงให้ไปจอดไตรเปล่งสร้างเปล่งอันเดียร์ครบประเภทมาก
បញ្ចុះតម្លៃឲ្យពជាការបងប្រតិនិកានឹង3ឆ្នាំដូចនេះគេឡើងមកគេស្នាដៃគេអញ្ចឹងចុះពួកឯងវិញឡើងមកមានគិតគូរដល់ពជារិះវគ្គគេវាន់កពួកយើងខ្ញុំបាននឹងនាំគ្នាលោកលីមេរៀបអីបាននឹងយើងទាំងអស់គ្នាមិនធ្វើចលនាថាសូមឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតនឹងពជាការបងប្រតិនិកាឬក៏អត់ធ្វើតាមទេសូមតាមមួយឆ្នាំពីរឆ្នាំក៏អត់ធ្វើតាមដែរក៏អត់ខ្វល់ពីភាពពជារិះនេះដូចញោមរដ្ឋមន្ត្រីថៃទេហើយយើងមើលឲ្យឪពុកឲ្យកូនដូចគ្នាដើរពួតអាងឲ្យតែចេញទៅក្រៅប្រទេសប្រជុំម្ដងម្ដងគាត់ថាមានអីក្រៅពីកែកនមនុស្សឲ្យមកទទួលនឹងឲ្យខាតអីខាតថាវិការជាតិក្រុមគ្រួសារគាត់នឹងគាត់ថាពួតគាត់គាត់ចូលចិត្តថាមោទនភាពឲ្យមានមុខមានមាត់លើឆាកអន្តរជាតិមកយ៉ាងដែរចំពោះវិជារិះខ្មែរគាត់អត់បានគិតគូរឲ្យយើងដឹងឲ្យពួកគាត់ពុបឡើងដើរទៅសពោតស្ពានដើរសពោតផ្លូវហើយស្ពានផ្លូវសតើលុយជំនួយនឹងហើយដើរសពោតទៅហើយកែកមនុស្សមកធ្វើរោងធ្វើអីរាប់ថ្ងៃបិទផ្លូវឯងដាក់ពួកដាក់អាងដូចគ្នាអញ្ចឹងដូចឪពុកដូចកូននឹងហើយបើសម្ភារសម្ពោធផ្លូវហ្នឹងបាត់3ថ្ងៃបានហ៎ហើយបាត់បើកហើយសម្ពោធដំណើរការបើសិនណាគាត់មានកម្លាំងមកសម្ពោធស្វៀនអាកាសនៅប្រទេសថៃពីអ្នកអើកូនដាច់ខ្យល់បាត់ហើយហើយនៅប្រទេសថៃយើងដឹងហ៎គេតែគេកសាងហើយគេបើកសារាចោអីពជាពលរដ្ឋគេប្រើទៅហ៎មិនដែលឃើញនាយករដ្ឋមន្ត្រីណាចង្វាយក្រុងចង្វាយខេត្តគេណាចុះមកសម្ពោធបាត់ផ្លូវធ្វើហូងកែមពជារៀបមកស្ដាប់យើងហ្នឹងទេគឺឃើញអត់ទេតែធ្វើហើយកសាងហើយគេបើកសារាចោភ្លាមជារៀងគេធ្វើដំណើរគេមិនដែលគិតថាលោកនេះលោកនោះណាគេដឹងហើយជារៀងគេរស់នៅគេដឹងថាអ្នកណាកសាងអ្នកអង្គការហ្នឹងលុយរបស់ពួកគាត់គេមិនមែនលុយមេដឹកនាំណាលុយបងពួនពីប្រជាពលរដ្ឋណាបាទគេចឹងហ៎បងណាឥឡូវសូមជួយបងលីមេមានអីបន្ថែមបងបាទដើម្បីបញ្ជាក់ឲ្យបងប្អូនប្រជាពលរដ្ឋកំពុងតែតាមដានទស្សនាយើងចេះនិយាយថាហ៊ុនម៉ាណែតជាប់មេដឹកនាំកពកទាំង12នឹងនិយាយថាហ៊ុនម៉ាណែតជាប់12ហើយ11ទៀតអ្នកណាទេយ៉ាងណាខ្ញុំសូមបញ្ជាក់ជូនទុកម៉ែបងប្អូនជាប្រវត្តិស្ដាប់ថាមានប្រធានាធិបតីអាសង់ទីនមានរាជទាយាទអារ៉ាប៊ីបសាអូឌីតមានប្រធានាធិបតីអាហេសេបៃសងប្រធានាធិបតីវ៉ាន់ដាប្រធាននាយករដ្ឋមន្ត្រីចិនលីឈៀងប្រធានាធិបតីហុងគ្រីនាយករដ្ឋមន្ត្រីស្លូវ៉ាគីប្រធានាធិបតីអូនយនឹងនាយករដ្ឋមន្ត្រីកាតាហើយមានអ្នកជំនួយពីររូបទៀតបាទដែលនៅក្នុងសាររព័ត៌មាននេះអាមេរីដេលីគាត់បានសម្រាយមកប៉ុន្តែគាត់អត់បានដាក់ឈ្មោះអ្នកជំនួយពីររូបហ្នឹងជានរណាទេអញ្ចឹងក្នុងចំណោមហ្នឹងគេដាក់លោកខុនម៉ាណែតជាប់លេខ9ជាជុំកពកទាំង12បើនិយាយទៅគេដាក់នេះគេមិនមែននិយាយតំណាងប្រទេសទេគេនិយាយជាឈ្មោះមនុស្សជាផ្សេងនឹងដូចជាលោកលីឈៀងនាយករដ្ឋមន្ត្រីចិនអញ្ចឹងណាគេដាក់ឈ្មោះគាត់អញ្ចឹងទៅហើយលោកហ៊ុនម៉ាណែតគឺហ៊ុនម៉ាណែតអញ្ចឹងមកដែលជាជុំកប៉ុកអញ្ចឹងគេអត់ក្តោបទៅលើឈ្មោះជាប្រទេសថាជាប្រទេសហ្នឹងកប៉ុកទេសូមជំរាបដល់ពួកម៉ែបងប្អូនជាប្រជាខ្មែរថាគេកុំគេមិនទៅចោទថាយើងជាជុំកប៉ុកអីដោយទាំងយើងអីដែរតាមមែនទេគេថាតែលោកហ៊ុនម៉ាណែតម្នាក់ពុះដែលជាជុំកប៉ុកនៅក្នុងពិភពលោកណាអញ្ចឹងដើម្បីស្ដារមុខមាត់កិត្តិយសនិងកេរ្តិ៍ឈ្មោះហ៊ុនម៉ាណែតឡើងវិញទោះតែហ៊ុនម៉ាណែតហ្នឹងគឺឈប់ប្រព្រឹត្តទង្វើដ៏អាក្រក់ឈប់ប្រព្រឹត្តទង្វើដ៏លាមកដ៏ឆ្កួតលីលាដែលកំពុងធ្វើដាក់ប្រជារាស្ត្រខ្លួនឯងកំពុងតែកាប់សម្លាប់ប្រជារាស្ត្រខ្លួនឯងកំពុងតែលួចកំពុងតែប្លន់ប្រជារាស្ត្រខ្លួនឯងដោយបងសជាតាបានលើកឡើងមែនទេទៅដីរបស់ប្រជាពលរដ្ឋយកទៅពុះចែកគ្នាដោយនំទៅហើយណាអញ្ចឹងសុំថាចង់ឲ្យមានគេឈ្មោះល្អឡើងវិញដោយបងជំរឿនតាមពុតឆ្លិចសួរហ្មងដល់ថាធ្វើយ៉ាងណាដើម្បីជួយនិយាយបញ្យលលោកហ៊ុនម៉ាណែតយ៉ាងណាឲ្យគាត់ណាងាកមកធ្វើអំពើល្អវិញដើម្បីឲ្យស្ដារគេឈ្មោះងាយណាអំពើល្អនោះគឺគាត់ឈប់ប្រព្រឹត្តតាមឪពុកគាត់ទៅហើយជាការពុតទៅណាការដឹកនាំរបស់គាត់រយៈពេលថា5ខែដឹកស្គាល់ថ្ងៃទៀតគឺគាត់មិនបានដឹកនាំខ្លួនឯងទេមកធ្វើយុវរដ្ឋត្រីគឺឲ្យគាត់ជាអ្នកដឹកនាំឲ្យគាត់ជាអ្នកបញ្ជាទេជាការពុតគឺគាត់មិនបានមានសេចក្តីសម្រាប់ចិត្តណាតែខ្លួនឯងគឺអត់មានទេគឺឲ្យគាត់បញ្ជាតើឆ្វេងឆ្វេងឲ្យគាត់បញ្ជាស្រាំស្រាំឲ្យគាត់បញ្ជាឲ្យចាប់មនុស្សដាក់គុកគាត់ចាប់មនុស្សដាក់គុកហើយមួយទៀតណាដូចបងតែលើកឡើងមិញបងសជាតាលើកឡើងអំពីប្រៀបធៀបហើយនឹងបងជំរឿនលើកឡើងប្រៀបធៀបអំពីនាយករដ្ឋមន្ត្រីកើតថ្ងៃខែឆ្នាំ6រៀងលោកសេថានៅនាយករដ្ឋមន្ត្រីថៃនិងលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាវាខុសគ្នាដែរពីប្រហែលថ្ងៃមុននេះម្សិលមិញខ្ញុំឃើញសារព័ត៌មានគេបានផ្សាយជាពិសេសសារព័ត៌មានរោងចក្រពណ៌ផលិតព័ត៌មានរបស់លោកហ៊ុនម៉ាណែតគឺ Preview បាននិយាយថាតុលាការថៃបានចេញសេចក្តីសម្រេចមួយបញ្ជាឲ្យរដ្ឋាភិបាលថៃកំចាត់ខ្ចូលពលនៅទីក្រុងបាងកកនិងជិតទីក្រុងបាងកកទីសរបញ្ជាក់យ៉ាងម៉េច
សបញ្ជាក់ថាគេប្រទេសដែលមានប្រជាធិបតេយ្យពិតប្រាកដប្រទេសដែលមានការគោរពសិទ្ធិមនុស្សពិតប្រាកដណាគឺគេមានស្ថាប័នឯករាជ្យរបស់គេគេអត់ក្រោមអំណាចរបស់តកូលដែរគេអត់ក្រោមអំណាចរបស់បកុលណាដោយកម្ពុជាទេកម្ពុជាតឡាកាជាក្រោមអំណាចរបស់លោកហ៊ុនសែនគឺតកូលហ៊ុនហើយថៃគឺតឡាកាគេឯករាជ្យគេមានសិទ្ធិអាកាសគេមានសិទ្ធិបញ្ជាទៅលើនយោបាយរដ្ឋត្រីទៅយ៉ាងឥឡូវខ្ញុំលើកឧទាហរណ៍មួយដែលឲ្យបងប្អូនយល់ថាហេតុអីបានខ្ញុំនិយាយថាលោកហ៊ុនសែនជាអ្នកបញ្ជាទៅលើតឡាការឿងក្តីខ្ញុំផ្ទាល់មកទល់ថ្ងៃហ្នឹងណានៅសាលារបងខេត្តតឡាអត់ចេញរួចទេអត់ចេញសាលក្រមរួចទេកាត់ទោសខ្ញុំឲ្យមានទោស5ឆ្នាំហើយហ្នឹងហើយឲ្យនៅក្រៅឃុំអីហ្នឹងគឺកាត់អត់ទេនៅតំកល់ចោលហ្នឹងសួររងចាំអីគេខ្ញុំបានសួរថាហេតុអីបានជាមិនចេញសាលក្រមឲ្យនឹងមកមិនទៅនិយាយតែមាត់ហើយខ្ញុំមានអីជាអំណាចអំណាងទៅជាមួយនឹងប៉ូលីសជាមួយនឹងអីចឹងហ្នឹងគេថាចាំស្ដាប់មេសិនណាទោះមេជាឲ្យមកហើយមេជានរណាគឺលោកហ៊ុនសែនអើដូចខ្ញុំធ្លាប់និយាយខ្ញុំអាណិតលោកខុបវ៉ាន់ឌីតាប្រធានសាលាដំបងខេត្តតារាជំនាន់ហ្នឹងណាមកទាំងស្រងពងមកផឹកស៊ីអោបនៅតារាអូខេហើយទៅពេលលោកហ៊ុនសែនពជាមកឲ្យកាត់ក្តីឲ្យសញ្ញាចោះហត្ថលេខាចាប់ខ្ញុំដាក់ពន្ធនាគារអញ្ចឹងគឺតឡាកាគឺក្រោមអំណាចរបស់តកូលហ៊ុនគឺអត់មានឯករាជ្យទេអត់មានសិទ្ធិសម្រេចដោយលោកស្រីទេដោយទៅអាមេរិកឃើញលោកដូណាល់ត្រាំគឺមានលុយរាប់លានដុល្លារហើយជាប្រធានាធិបតីទៀតឃើញតឡាកាគេកាត់ទោះគឺមិនខ្លាចញញើតអ្នកមានអំណាចដូចកម្ពុជាយើងទេតែសម្រាប់អាភ័ព្វអីទៅកម្ពុជាយើងគឺអំណាចរបស់ត្រូវស្ថិតក្រោមរបបតកោហ៊ុនតែមួយគត់បើសិនណាយើងចង់ឬឲ្យផុតពីអំណាចរបស់តកោហ៊ុនណាមានតែប្រជាពលរដ្ឋទាំងអស់ចាប់ដៃគ្នាតស៊ូក្រោកឡើងទេទើបអាចរួចផុតអំពីនឹមរបស់តកោហ៊ុនបានហើយជាពិសេសទៀតខ្ញុំសូមរំលឹកដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែបាត់បង់ដីធ្លីបាត់បង់ផ្ទះសំប៉ែងជាពិសេសអ្នកដែលជាពាក់ធនាគារដោយបងជំរឿនបានលើកឡើងប្រមាណករណីដូចជាចងកសម្រាប់ខ្លួននៅខេត្តរតនគិរីចងកសម្រាប់ខ្លួននៅភូមិនៅសង្កាត់លេខ1នៅក្រុងព្រះសីហនុហើយថ្មីថ្មីនេះបានជួបដោយសារជាពាក់បំណុលធនាគារច្រើនពេកពេកប្រពន្ធក៏ចោះចេញពីផ្ទះដីហ្នឹងក៏នឹកឃើញសម្រាប់ចងកនោះគឺសម្រាប់ទាំងកូនសម្រាប់ទាំងខ្លួនឯងហើយក៏មិនបានសម្រេចគឺដោយសារជាពាក់បំណុលធនាគារហើយមានជាពលរដ្ឋជាច្រើនទៀតកំពុងតែចាញ់បោកនៅផ្ទះល្វែងដីឡូមិនព្រមសោះសុំពួកបងប្អូនទាំងអស់គ្នាដែលកំពុងរងគ្រោះនេះសាមគ្គីគ្នាមកទាលុយពីតកូលហ៊ុនវិញព្រោះលុយទាំងអស់ហ្នឹងនៅលើតកូលហ៊ុនអញ្ចឹងសុំឲ្យបងប្អូនហ្នឹងមកបាតកម្មសដោពោលោកហ៊ុនម៉ាណែតលោកហ៊ុនសែនប្រគល់លុយទាំងអស់ហ្នឹងឲ្យមកបងប្អូនឡើងវិញបាទខ្ញុំមានប៉ុណ្្នឹងសិនបងជំរឿនបងជាតាបាទសូមអរគុណបាទអរគុណបងនីមេងបានមានប្រសាសន៍យ៉ាងបោះក្បាយរាល់អ្វីដែលខ្ញុំសួរទៅគឺអមែនតែនចំពោះវាគ្មិនយើងទាំងពីរដោយសារពេលវេលាយើងដល់ហើយអញ្ចឹងសូមអញ្ជើញបងសុជិតាមានអ្វីផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋយើងនៅប្រទេសកម្ពុជាដែលកំពុងរងគ្រោះនៃរបបបន្តពូជបាទតើបងមានអ្វីដែលឲ្យពលរដ្ឋយើងមានក្តីសង្ឃឹមនិងជឿទុកចិត្តថានឹងមានការផ្លាស់ប្ដូរនៅពេលឆាប់ៗនេះបើពិភពលោកក៏គេមិននៅស្ងៀមដែរបងឃើញហើយថាសូម្បីសារព័ត៌មានអន្តរជាតិក៏គេថាមេរបបនេះក៏ខ្មៅក៏ខ្វក់ដែរអញ្ចឹងសូមបងជាតាបកស្រាយឬប្រាំផ្ញើទៅដល់ប្រជាពលរដ្ឋជាចុងក្រោយបាទសូមជួយបាទជាចុងក្រោយខ្ញុំសូមតែជំរាបជូនបងប្អូនយើងអស់ទាំងក្នុងនិងក្រៅប្រទេសថាយើងអ្នកតស៊ូអ្នកប្រជាធិបតេយ្យសូមបងប្អូនកុំអស់សង្ឃឹមយើងត្រូវតែមានសង្ឃឹមដើម្បីសំខាន់ដល់សុខភាពយើងមាំមួនយើងនឹងធ្វើការតស៊ូប្រឆាំងនឹងជនបដិការតកោហ៊ុននេះតទៅទៀតហើយយើងកុំភ្លេចថាតិចទៀតហ្នឹងគឺថាតកោហ៊ុននឹងដួលរលំឯងមិនច្រើនទេគឺថាហុំពាត់ដោយទណ្ឌកម្មផងសេដ្ឋកិច្ចធ្លាក់ផងហើយធ្វើបាបប្រជារាស្ត្រច្រើនផងហើយបញ្ហាផ្ទៃក្នុងគណៈបកប្រជាជនផងនឹងធ្វើឲ្យរដ្ឋាភិបាលដឹកនាំរបស់ហ៊ុនម៉ាណែតនឹងដួលរលំពីឆាប់ឆាប់នេះដែរបាទសូមអរគុណច្រើនបាទអរគុណចំពោះបងសុជីតាបានមានផ្ដាំផ្ញើចុងក្រោយអំពីឲ្យប្រជាពលរដ្ឋមានទំនុកចិត្តនិងជឿជាក់ថាការផ្លាស់ប្ដូរវាពិតជាមាននៅពិភពលោកប្រទេសណាក៏ដោយពេលណាប្រជាពលរដ្ឋគាត់ទ្រាំលែងបានអ្នកភាពសហាយយោងក្នុងការដឹកនាំរបស់ខ្លួននឹងតែមានការរើបំរាស់គាត់នឹងទាមទារពេលវេលាបន្តិចបន្តួចប៉ុណ្ណោះអញ្ចឹងសូមបងប្អូនប្រជាពលរដ្ឋកុំអក់កុំភ័យកុំតក់ស្លុតតស៊ូបន្តទៀតខ្ញុំជឿជាក់ថាបងប្អូនដឹងច្បាស់ជាងពួកខ្ញុំកំពុងនិយាយនេះទៀតដោយសាររងគ្រោះផ្ទាល់ណារងគ្រោះផ្ទាល់បងប្អូនឃើញហើយគ្រោះថ្នាក់សារាចរប្រមាណដងនេះអ្នកខ្លះរងគ្រោះបាត់បង់អាយុជីវិតក្រុមគ្រួសារហើយអាអ្នកដែលសម្លាប់គេបុកគេរត់ហ្នឹងបែរតែជាដឹងជន់រងគ្រោះទៅទៀតដកកោះហៅទៀតអាឡេសុំជួយបងលីងមីងខៀងបាទមានអ្វីដាក់ផ្ចោដល់ប្រជាពលរដ្ឋស្រុកខ្មែរឲ្យគាត់មានគេថាទំនុកចិត្តនឹងជឿជាក់មកដល់ពេលនយោបាយបច្ចុប្បន្នកំពុងតែសំយងក្បាលចុះនៃការដឹកនាំរបបបន្តពូជនេះបាទសូមរំជួយបាទសូមអរគុណខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទាំងអស់
សាមគ្គីគ្នាដើម្បីរក្សានៅប្រទេសជាតិរបស់យើងរក្សានៅវង្សត្រកូលរបស់យើងយើងអាចស្លាប់បានតែជាតិរបស់យើងមិនអាចស្លាប់ទេមិនអាចបាត់បង់ទេទោះបីជាយ៉ាងណាយើងត្រូវតែរក្សាជាតិរបស់យើងទុកឲ្យកូនចៅយើងជំនាន់ក្រោយកុំឲ្យបាត់បង់ជាតិសាសន៍របស់យើងហ្នឹងហើយហើយខ្ញុំក៏សូមអំពាវនាវដល់ប៉ូលីសទាហានទាំងអស់សូមនៅខាងប្រជាពលរដ្ឋពេលដែលគេប្រើឲ្យបាញ់សម្លាប់កាប់ចាក់ធ្វើបាបប្រជាពលរដ្ឋសូមកុំធ្វើអីហើយសូមងាកមកគ្រប់គ្រងងាកមកគ្រប់គ្រងលោកសសុខាលោកសាយសំហាលលោកពៀសេហាឡើងវិញកុំខ្លាចកុំញញើតនិងកុំបាក់ស្បាតជាមួយនឹងតកោហ៊ុនតែតែងតែធ្វើបាបបងប្អូនទាំងអស់គ្នានេះជាសំណពររបស់ខ្ញុំជាចុងក្រោយនៅតាំងពីពេលនេះហើយសូមជូនពរប្រដបងប្អូនជាប្រដខ្មែរទាំងអស់ជាពិសេសអ្នកគោរពនិងស្រឡាញ់សិទ្ធិសេរីភាពស្រឡាញ់លទ្ធិជាថាតៃតែងតែប្រាថ្នាចង់ឲ្យកម្ពុជាយើងមានសិទ្ធិសេរីភាពមួយពេញលេញទៅប្រកបរស់នៅក្រោមនីតិរដ្ឋមួយទៅប្រកបសូមសាមគ្គី